ាខ្ញុំទាំងអស់គ្នាសូមលំអរកាយសម្ដែងនៃការគោរពជាថ្មីម្ដងទៀតជួយចំពោះលោកអ្នកនៅក្នុងវគ្គទី2នៃកម្មវិធីរដីពោះស្វាយចាសូមអរគុណចូលដល់វគ្គទី2យើងក៏នៅតែមានចម្រៀងបន្តទៀតជូនទៅដល់លោកលោកស្រីអ្នកនាងកញ្ញាបានទស្សនាស្ដាប់កំសាន្តមុននឹងចូលសម្រានយប់រៀងជ្រៅបន្តិចហើយក៏ប៉ុន្តែបងប្អូនយើងនៅតែគាំទ្រចាំមើលបាទកម្មវិធីរដីពោះស្វាយជាពិសេសនៅក្នុងរដីនេះបានដឹងហើយថាភ្ញៀវកិត្តិយសរបស់យើងពីររូបលោកគឺជាប្តីហើយនិងប្រពន្ធចាបាទរៀបការជាមួយគ្នានឹងគេថាយូរហើយបាទបាទមិញនឹងដឹងតែរឿងបន្តិចថាលោកពូអ្នកមីងផ្ទះនៅផ្លូវវែងស្រេងចាបាទហើយចង់ដឹងមុខរបរអីខ្លះបានទេមើលទៅពូមីងចាមីងអាជីវកម្មលក់ដូរខោអាវចាក្មួយចាលក់ដូរខោអាវចាលក់ខោអាវលក់ទាំងពីរលក់ទាំងពីរអ្នកតែម្ដងអញ្ចឹងស្រួលទៀតចាបាទលក់នៅមួយគ្នាពីរអ្នកប្រៃពុនលក់ខោអាវជាមួយគ្នាអញ្ចឹងអត់ទេអត់បែកទេចាអត់បែកទៅណាបែកលុយបែកអីហ่าមានថាត្រូវបាក់ចិត្តនឹកគ្នាអីហ៎ព្រោះនៅមួយគ្នាគ្រប់តែពេលអីអស់កម្លាំងពលកម្មហ៎អត់ទេបាទជួយគ្នាទៅវិញទៅមកលោកពូលក់ខោអាវហ្នឹងលក់ជាលក្ខណៈរបៀបម៉េចលក់យើងដើរលក់តាមផ្សារហើយជួលកន្លែងគេណាជួលកន្លែងគេមកព្រឹកលក់តាមមកព្រឹកទេអូព្រឹកហើយយើងមានបោះដុំបោះដុំដែរបាទព្រោះគេយកច្រើនយើងបោះដុំឲ្យគេដែរយើងបោះដុំឲ្យគេយើងមានម៉ូយច្រើននៅផ្សារណាខ្លះដែរម៉ូយកៅអីគ្រប់ខេត្តផ្សារចាចល័តពេលណាឆ្ងាយទៅយើងជិះឡានចាយើងចល័តទៅបោះពេលគេកំងយើងគេមានគេកំងយើងយើងឥឡូវស្រួលកំងតាមរូបចាផ្សាររូបឲ្យមើលសិនទៅចាគេឆ្លាញ់ម៉ូតនេះដាក់ចាម៉ូតនេះម៉ូតនេះដូចថា100អាវ50អាវ20អាវអញ្ចឹងខោយើងរៀបចំឲ្យគេទៅហើយកន្លែងណាយើងត្រូវទៅប្រមូលលុយយើងទៅអញ្ចឹងទៅវេតាមវេទៀតចាអត់ស្រួលទៀតទៅទៅណាមកណាលក់អាវតាមអនឡាញបាទបញ្ជូនកាអាវទៅគេបញ្ជូនលុយមកវិញតាមវិញតាមអីអ៊ីម៉ានីអីហ្នឹងប៉ុន្តែអាវហ្នឹងអាវហ្នឹងក៏បញ្ជូនតាមវិញដែរបាទកូនស្រីបើកទ្រូម៉ានីអូកូនបើកទ្រូម៉ានីទៀតចប់បាទហើយចឹងមកប្លេលុយលះអញ្ចឹងទៅមើលមនុស្សជាកូនប្រុសទៅមិនទៅពួកគេទៅវានៅតាក់ត្រង់ខោអាវបើសិនជាអាវហ្នឹងផ្ញើតាមអនឡាញតាមវិញតាមមិនទៅដល់មកកុំអោយបាក់យើងដឹកអានឹងហិតស្រួលទៀតអានេះអត់ទេលោកគ្រូញ៉ើតាមញ៉ើតាមគេកំងដឹកយកអោយគេទៀតឡានតាក់ស៊ីលោកគ្រូយើងស្គាល់ចាតិចទៀតដល់ហើយសម័យចៅលួតពូហ្នឹងមានដែរអត់ទេថ្ងៃមុនច្រឡំម្ដងហើយមិនទៅលេងអោយតេមកឯងយកក្តាមអញ្ចឹងហ្នឹងហើយក្តាមគេក្តាមពូជគេទៀតចាលេងមួយធុងខ្ញុំក៏តេទៅសួរកូនធន់នៅកពតថាអត់ទេប៉ាខ្ញុំអត់មានផ្ញើដឹងម៉េចគេឲ្យមកយកតែលើដាក់ដល់ផ្ទះមិនទូប្រហែលល្ងីឡើយស្រាប់ម្ចាស់គេនោះគេតេច្រឡំឡានតាក់ស៊ីនោះនៅសាដើមកោអូយអ៊ំមើលខ្ញុំច្រឡំឯងខ្ញុំសុំទោសលើអ៊ំផ្ទះនោះណាហើយថាជាណាអញកោះស៊ីខ្ទេចអស់លុយឈុតគេដាក់អុកស៊ីសែនទៀតគេសម្រាប់លក់ឲ្យទៅហាងធំធំមិនដឹងម៉េចមកច្រឡំលេខទូរស័ព្ទពូស្រាប់មើលរបស់គេនេះគេថាទូរស័ព្ទគេ531ចុងដែរប៉ុន្តែនោះ016តែមកចូលពូអើនឹកឃើញស្មានកូនធွာនេះឲ្យម៉ូតូដប់ទៅយកទៅហៀតាំងហូបហើយហ្នឹងចំប៊ីបញ្ញាច្រឡំចំអ្នកទទួលបញ្ញាហ្នឹងហើយខែផងយ៉ាប់ហ្មងចាហើយអញ្ចឹងហើយស្រួលណាស់ងាកមកពូមីងយើងវិញណាគាត់រកស៊ីជាមួយគ្នាអញ្ចឹងហើយកូនក៏គេអ្នកបើករកស៊ីកូនប្រុសនោះអ្នករកស៊ីធ្វើម៉ាស៊ីនជែកហើយកូនមួយទៀតធ្វើអីមើលមករាយការអស់មកពូមីងកូនបងគេច្រៀងកូនបងគេច្រៀងបាទឥឡូវចេះវិញចេះអឺអ្នកមីងក៏បានដែរលោកពូក៏បានដែររៀបរាប់មើល
1 2 3 4 5 6ហ្នឹងរហូតដល់កូនបើមករៀបរាប់មកនៅត្រយមកខាងដែលខ្ពស់ជាងគេដែលស្អីឈ្មោះស្អីនោះខ្ញុំមិនចេះហៅមេកុង River ចាចាចា1ចាចាទី2ធ្វើអេលិចត្រូនិកអញ្ចឹងដាក់ភ្លេងដាក់ភ្លេងអីអត់ភ្លេងទេខាងអេលិចត្រូនិកភ្លើងខាងអូទួទួអូចាចាតម្លើងខ្លួនគេអីជាងចាចាទី3ទី3ទី3ម៉ាស៊ីនត្រជាក់ចាទី4ទី4ស្អីអត់សក់មេជាងថៃមេកាប់ទៀតហើយទី5ទី5អឺរៀនសប្ងៃចាចេះកូនពៅកូនពៅដេស៊ីអត់ទេរៀនគេចង់ខាងខាងកុំព្យូទ័រហើយនៅអង់គ្លេសទីថ្នាក់ទី12ហើយដល់ពេលកូនទី7កូនពៅពន្លកទី7នោះមកនោះមកនោះថតកូនស្រីអឺចូលស្មាកូនទី7នេះនឹងកូនពៅនឹងកូនពៅយកជាប់រហូតយកជាប់រហូតចាទៅផ្សារយកទៅជាមួយពេលបាយក៏បាយជាមួយទៅណាក៏យកទៅដែរកូនពៅហ្នឹងហើយចាតាន់ផ្ដាស់នេះទេចាអញ្ចឹងនៅតាមកូនពៅស្ងល់ហើយចុះធម្មតាដល់ពេលប្តីយើងដូចថាពេលខ្លះជាងកូនពៅទៀតព្រោះនៅជាប់ដិតជាប់ខ្លួនគ្រប់ពេលគ្រប់ពលាចាអញ្ចឹងដូចប្តីដូចបងប្រុសដូចឪពុកដូចកូនដូចទាំងអស់ចាដូចបានជើងកូនមែនដូចនាងមានប្រសាសន៍ទៅចាគ្រប់ពេលយាយពេលណាដែលត្រូវគាត់ជាបងប្រុសជាបងប្រុសពេលខ្លះគាត់គឺជាឪពុកមើលថែយើងអញ្ចឹងទៅណាមីណចាពេលខ្លះគាត់ជាមិត្តភក្តិញ៉ាលេងសើចសប្បាយគ្នាជាមួយយើងអញ្ចឹងទៅចាចាអរគុណជីកកោះកកាយក្រុមគ្រួសារពូមីងធ្វើម៉េចឥឡូវបើជួបគ្នាមិននិយាយរឿងគ្រួសារសប្បាយសុភមង្គលជីវិតមនុស្សយើងមានអីក្រៅពីខំទាំងអស់គ្នានឹងសួរតើបាទបាទគឺថាធ្វើម៉េចកសាងសុភមង្គលនៅក្នុងខ្នងផ្ទះរបស់ខ្លួននឹងហើយបាទអញ្ចឹងបើយើងទៅនិយាយរឿងអីផ្សេងក៏មិនកើតដែរព្រោះយើងដូចមិនមែនកម្មវិធីអីទេណាបងពូណាបាទកម្មវិធីសប្បាយជ្រៀងមានរឿងសប្បាយក៏សប្បាយមួយមានសាសនាត្រូវហើយបានស្ដាប់ពូមីងនិយាយកូនកូនធំធំគេធូធីអស់ឪពុកម្ដាយក៏ធូធីស្រួលនេះគ្រួសារនេះដូចវាមិនមានអីពិបាកទេចាមើលទៅរៀបចំល្អឥឡូវសូមចម្រៀងមួយបទទៀតពូបទបងដើរមាត់ជ្រឹងឬស្ទឹងពួនយំបងដើរមាត់ស្ទឹងតែហ៎មាត់ស្ទឹងឯងមាត់ជ្រឹងឯងមែនទេបាត់ដំបងមណ្ឌលចិត្តបាត់ដំបងមណ្ឌលចិត្តចាបេប៊ីបណ្ដូលចិត្តសូមអញ្ជើញចាបេប៊ីបណ្ដូលចិត្តទៀតគេសេះសោបេបេកាត់បេបេកាត់ស្បាបេប៊ីបណ្ដូលចិត្តមើលទៅបាត់ដំបងបណ្ដូលចិត្តចាគាត់អាសាមេសេទៅបេប៊ីគាត់ដើរមាត់ស្ទឹងឮជ្រឹងពួនយំឆ្លងដល់ជំរំចំការក្រូចស្រីលីរត់ប្រឹងរីទទួលកវីផ្លែតែរូបស្រីមិនឃើញធាងប្រហាអូនដើរបេះក្រូចបងលួចមើលមុំចំការស្រីធំច្រើនហិចតាសាវម៉ៅចេញផ្លែសំខែចេញកាដូចណាត់ចិនដាវជួបកវេងតោវត្តតមឹមក្រហឹមដាំងខ្ញុំកាពីរូបមុំក្រពុំពេញវ័យអូនចងអូតទឹកលើស្ពានបង
ោះស្រីលណាស់រឿងបាត់ដំបងចង់ចិត្តខ្ញុំហើយទឹងសង់តែអើយកុំហោបញ្ច្រាំអស់លោកមេបាមេមីងក្មេងចាំងជួយប្រណីខ្លាំងដល់កវីផងតាមមក្រហមដាងខ្ញុំកាពីរូបមុំក្រពុំពេញវ័យអូនចោះងូតទឹកលើស្ពានបងថ្មីបងភ្លឹកស្មារតីប្រុសស្រីលណាស់រឿងបាត់ដំបងចង់ចិត្តខ្ញុំហើយស្ទឹងសងកែអើយកុំហូបសូមលោកមេបាមេមីងក្មេងចាំងជួយប្រណីខ្លាំងដល់កវីផងលោកកាអាយមួយគ្នាចេះច្រៀងដូចគ្នាទៀតបាទមានអីបាច់ពីណាកំដរពីណាទេណែមីងណែណែថាមើលមីងហត់ពូច្រៀងឲ្យមកបត់ស្ដាប់ចឹងទៅឲ្យពូហត់មីងច្រៀងឲ្យពូស្ដាប់វិញទៅច្រើនពេលចៅដែរអញ្ចឹងពេលចៅជ្រុះណាមីងណាអូមើលតែចៅយំតាវាបញ្ជូនចៅប្រហែលហើយមីងចៅ3លោកក្មួយចៅ3អូទៅបានចៅ3ទេណែមីងណាបាទទីទៀតនឹងមកផ្លោពីអូអែពេញផ្ទះអើយសបាយណាស់បងទៀនម្ដងមកជុំអូអែណាមីងណាចាឥឡូវបាទបាទឥឡូវស្ដាប់ពូហើយពូឈ្មោះពូក៏ប្រុសទៀតស៊ីងការ៉ូការ៉ូពូរោប្រោញុំបាទចាពីដើមស្គាល់ណានៅផ្សារមិញណោះម៉ួយច្រើនណាបើតាមដឹងនេះព្រោះលក់យូរហើយចាចាយូរមិញឃើញមិញនឹងធ្វើមុខឡើងអៀនហើយមើលទៅស្ពល់មិញឡើងក្រហមចុះពូជាបាត់អីចំការស្រីមុំអីហ្នឹងហើយដូចមើលមុខមិញក្រូចអីហ្នឹងឃើញអីលោកមើលអូនឡើងបេះក្រូចអីណាមើលនៃក្រោមឈរពីក្រោមដឹកបងលួចមើងមុំមិនអីយេគេចេះហឺបត់ទៅមកគេអាចជប៉ុនគេឈ្មោះមុំគេហៅបត់តាមមុំចាអញ្ចឹងចាអញ្ចឹងព្រមជៀងបត់មុំអើយអើយមុំមួយទៀតទៅចាឥឡូវដល់វេនស្រីមុំជៀងអាអញ្ចឹងរៀបការទាំងទឹកភ្នែកអូនឹងទៅបាត់សក់ខំមិនដឹងរូបកញ្ញាសូមច្បាស់បាច់ផងក៏លួនជុលគេលួចមើលពេលឡើងបេះក្រូចយ៉ាងហើយឃើញហើយការហ្មងទៅចេះតែមានមីងចា